សួស្តីបងប្អូនហ្នឹងហើយតោះថ្ងៃនេះយើងមករៀនឆ្លាក់អក្សរណូហ្នឹងហើយមេរៀនតយើងពីអក្សរធមកគឺអក្សរណូបងប្អូនតោះយើងរៀនឆ្លាក់តាមទាំងអស់គ្នាហ្នឹងហើយសម្រាប់បងប្អូនដែលបានចុចចូលមើលហើយកុំភ្លេចជួយចុច follow subscribe មានអីម្នាក់មួយផងហ្នឹងហើយដើម្បីបានវីដេអូថ្មីថ្មីបន្តទៀតណាបងប្អូនហ្នឹងហើយចឹងអរគុណច្រើនសម្រាប់ការចូលមើលវីដេអូនេះហ្នឹងហើយសម្រាប់បងប្អូនថ្មីយើងអាចរៀនធ្វើតាមអស់គ្នាណាបងប្អូនហ្នឹងហើយហើយធ្វើមួយមួយបងប្អូនខ្ញុំនេះទីរៀងលឿនតិចណាហើយទាញមួយមួយមកតែងតាមខ្ញុំមកមើលវីដេអូនោះសារចង់សល់ឡើងទៅដើម្បីឲ្យយើងធ្វើឲ្យបានស្អាតតិចណាហ្នឹងខ្ញុំធ្វើរៀងលឿនតិចអញ្ចឹងជាស្រ័យហងហ្នឹងហើយបងប្អូនណាដែលបានចុចចូលមើលហើយកុំភ្លេចជួយចុច like follow subscribe អ្នកមួយផងអរគុណច្រើនបងប្អូនសម្រាប់ការចូលមើលវីដេអូពីដើមដល់ចប់អរគុណច្រើន។